សួស្តីបងប្អូនទាំងអស់គ្នាតោះមកទស្សនាវីដេអូមើលជនជាតិគេបងប្អូនគេដឹកស្រូវដោយម៉ូតូបងប្អូនហើយមើលមកបាវធំណាបងប្អូនហើយម៉ូតូគេប្រើសិពួកម៉ូតូធំដឹកស្រូវបងប្អូនហ្នឹងហើយអានេះគេមែននេះគេបហ្មងគេមូលគេហើយឡើងកាត់ផុកហើយមកវិញបានគេជិះបងប្អូនមើលទស្សនាទាំងអស់គ្នាហ្នឹងហើយនៅខាងស្រុកគេទំនើបបងប្អូនគេយកស្រាប់ម៉ូតូធំយកមកដឹកស្រូវនៅខាងស្រុកខ្មែរយើងភាគច្រើនយើងយកកយន្តដឹកស្រូវហ្នឹងហើយបើដឹកស្រូវដឹកម៉ូតូក៏ដឹកតែអាសង់ដែរបងប្អូនហើយក៏ដឹកបានបេធំអញ្ចឹងដែរតែស្រុកគេនេះពួកម៉ូតូពួកសិតពួកធំពួកត្រៃបងប្អូនហ្នឹងហើយខ្ញុំមិនសូវស្គាល់ស៊េរីម៉ូតូទេប៉ុន្តែដឹងថាម៉ូតូធំមើលគេដឹកបងប្អូនណាហើយនៅខាងស្រុកគេនោះគេស្រោះគ្នាណាបងប្អូនមើលគាត់ថាគេដឹកស្រូវមិនតិចអ្នកទេបងប្អូនមិនក្រោមពី20អ្នកឡើងទេបងប្អូនហើយមើលគេដឹកដល់ពេលជាប់កង់ម៉ូតូគេជួយគ្នារុញគ្នាហើយយកគេមកគេឡើងបងប្អូនចាំមើលទំនើបមែនតើបងប្អូននៅស្រុកគេហ្នឹងហើយគេជួយគ្នាស្រាក់ដៃស្រាក់ជើងណាបងប្អូនហ្នឹងហើយបងប្អូនហើយបើពេញចិត្តវីដេអូដែលខ្ញុំសម្រាយនេះទៅបងប្អូនជួយចុច like follow page ខ្ញុំម្នាក់មួយផងបងប្អូនហ្នឹងហើយដើម្បីផ្ដល់កម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូចែកជូនបងប្អូនសប្បាយទៀតបងប្អូនហ្នឹងតែឥឡូវយកមកមើលបន្តទៀតបងប្អូនបុរសម្នាក់នេះគាត់ដឹកឡើងខ្លះទៅជិះតែខ្លះបោមូកែទៅបងប្អូនហ្នឹងហើយទស្សនាទាំងអស់គ្នាបងប្អូនហ្នឹងហើយខ្លះដាក់ស្រូវចុះហើយបានជិះម៉ូតូកាត់ផុកបងប្អូនហ្នឹងហើយបែកផុកបែកម៉ាំផ្លូវហ្នឹងបងប្អូនដូចកបីលេងផុកចឹងបងប្អូនហ្នឹងហើយចាំមើលអេដមីនរត់ទិញម៉ូតូហ្នឹងមួយដើម្បីដឹកស្រូវចិត្តដល់ខែស្រូវដែរអេដមីនខែនេះតែមើលទៅតែប្រុសចោលទេបងប្អូននៅខាងខ្មែរយើងហើយខាងបងប្អូនទាំងអស់គ្នាបានប្រុសបានច្រូតខ្លះនៅខែហ្នឹងអ្នកខ្លះគេធ្វើស្រូវដើមឆ្នាំចុងឆ្នាំហ៎បងប្អូនហ្នឹងហើយអញ្ចឹងខ្លះគេបានច្រូតខ្លះក៏មិនតបានច្រូតខ្លះក៏ស្រូវធ្វើដង្ហើមអញ្ចឹងបងប្អូនហ្នឹងហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះទេបងប្អូនពុំភ្លេចជួយចុច like follow page admin ម្នាក់មួយផងដើម្បី admin មានវីដេអូចែកជូនបងប្អូនទស្សនាទៀតហើយនឹងវីដេអូប្លែកលោតទៅលើទូរស័ព្ទរបស់បងប្អូនទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយ